ខ្ញុំបាទសឡនកាយគ្រប់ជម្រាបសួរបងប្អូនអរគ្នាដែលចូលមកកាន់ឆ្នាំវិជ្ជាបាទគឺអេដមីនភិរៈថ្ងៃនេះខ្ញុំបាទមានសាច់រឿងពីរមកចែកជូនបងប្អូនអរគ្នាដើម្បីធ្វើការទស្សនាចំពោះសាច់រឿងទី1នេះគឺកាឡាករឡៅចត្រានិងត្រូវប៉ះជាមួយសៃសានជាលើកទី3នៅចុចចុចចុចចំពោះសាច់រឿងទី2គឺកាឡាករប្រទេសចិនគឺជីឡុងនឹងមកប្រកួតនៅស្រុកខ្មែរបើចុចចុចចុចចំពោះបងប្អូនដែលពេញចិត្តនៅវីដេអូនេះក៏ plet ជួយចុចទៅ subscribe តាមគាត់ដឹងបើស្ទើរបាននៅវីដេអូពីខ្ញុំបាទ admin ភិរៈកុំអើបងប្អូនទាំងអស់គ្នាធ្វើការរងចាំយូរអញ្ចឹងក៏យើងធ្វើការចូលទៅសាច់រឿងទី1គឺកីឡាករឡៅចត្រានឹងត្រូវប៉ះជាមួយកីឡាករថៃមនុស្សដាច់សរសៃឈឺសៃសាននៅសង្វៀនក្រុតនៅក្នុងអំឡុងខែក្រោយនេះគឺនៅក្នុងខែកុម្ភៈចំពោះអ្នកទាំងពីរគឺជាជំនួបលើកទី3ហើយចំពោះការប្រកួតគឺនៅខេត្តក្រចេះការជួបជំនួបពីលើកមុនគឺអ្នកទាំងពីរបានត្រឹមតែបន្ទុកស្មើគ្នាចោះលើកទី3នេះតើនរណាអ្នកទទួលជ័យជំនះចំពោះកីឡាករឡៃចត្រាចំពោះការប្រកួតចុងក្រោយរបស់គាត់គឺយកឈ្នះកីឡាករថៃគឺកៅអេឲ្យសន្លប់នៅក្នុងទឹកទី2ហើយចំណែកកីឡាករសេកសាន់គឺគាត់ប្រកួតជាមួយកីឡាករឡៃចត្រានេះឯងគឺបន្ទុកស្មើគ្នាហើយចំពោះកីឡាករថៃសេកសាន់នៅយប់នេះនឹងត្រូវប្រកួតនៅសង្វៀនវ៉ាន់គឺវ៉ាន់លុំពីនីនៅឯប្រទេសថៃគឺចាប់ពីម៉ោង 7:30 នាទីយប់តទៅចំពោះកីឡាករសេចសានគឺជាលើកទី1ហើយដែលប្រកួតនៅកម្មវិធីវ៉ាន់ចង់បងប្អូនក៏ភ្លេចរង់ចាំទស្សនាទាំងអស់គ្នានៅយប់នេះចំពោះកីឡាករថៃសេចសានដល់ពេលគាត់ប្រកួតចប់នៅសង្វៀនវ៉ាន់នៅខែក្រោយគឺគាត់នៅប្រកួតនៅស្រុកខ្មែរយើងហើយគឺប៉ះជាមួយកីឡាករឡៃត្រាចំពោះគូនេះបើប៉ះគ្នាម្ដងទៀតគឺខ្ញុំសង្ឃឹមលើកីឡាករកម្ពុជាយើងគឺ 70% ព្រោះកីឡាករឡៃត្រាលើគឺផ្លែរបស់គាត់គឺល្អវិញហើយគឺគាត់វាយកាន់តែការជាងមុនព្រោះប្រមាណប្រកួតចុងក្រោយរបស់គាត់នេះគឺញាក់សាច់តែម្ដងឈ្មោះកីឡាករឡៃចត្រាបើប៉ះគ្នាម្ដងទៀតគឺដឹងតែអែមគឺដឹងតែកក្រើកសង្វៀនតែម្ដងព្រោះអ្នកទាំងពីរការប្រកួតការជប់គ្នាលើកទី2កាលមុនគឺញាក់សាច់តែម្ដងគឺបុកគ្នាតាំងពីទឹក1រហូតដល់ទឹក3អញ្ចឹងចំពោះការប៉ះគ្នាលើកទី3នេះគឺដឹងតែញាក់សាច់ទៀតហើយអញ្ចឹងបងប្អូនក៏ភ្លេចរង់ចាំទស្សនាទាំងអស់គ្នានៅសង្វៀនក្រុតនៅក្នុងខែកុម្ភៈអញ្ចឹងឥឡូវនេះយើងធ្វើការបញ្ចប់នៅសាច់រឿងទី1ចូលទៅសាច់រឿងទី2ទាំងអស់គ្នាបើតាមប្រភព Facebook ឈ្មោះនឿលីដាគឺគាត់បានធ្វើការបង្ហោះថាបើសិនមានការគ្រប់គ្រងខ្លាំងតូតូកូនិងសង្វៀនក្រុតនឹងនាំយកកីឡាករប្រទេសចិនគឺជីឡុងបើមកមែនចង់ឲ្យជួបទៅណាតិចមកមែនអញ្ចឹងនេះគឺជាការបង្ហោះរបស់បងប្រុសនឿលីដាគឺគាត់បានធ្វើការបង្ហោះបើមានការគ្រប់គ្រងឲ្យកីឡាករប្រទេសចិនមកប្រកួតនៅស្រុកខ្មែរអញ្ចឹងដូចលក្ខណៈបោះឆ្នោតអញ្ចឹងបើយើងធ្វើការគ្រប់គ្រងខ្លាំងគេនឹងយកកីឡាករជីឡុងមកប្រកួតនៅស្រុកខ្មែរចំពោះកីឡាករជីឡុងគឺធ្លាប់ប៉ះជាមួយសុតសខនធ្លាប់ប៉ះជាមួយកីឡាករប៊ូខាវចំពោះកីឡាករជីឡុងនេះគឺចាញ់បន្ទុកកីឡាករប៊ូខាវនិងចាញ់បន្ទុកកីឡាករសុតសខនគឺជាកីឡាករល្អដៃចំពោះកីឡាករដែលចង់វាឈ្នះគាត់គឺពិបាកណាស់តើតើកីឡាករល្អចាប់និងល្អទាត់ហើយកីឡាករវាលឿនទៀតបានអាចយកឈ្នះគាត់បានអញ្ចឹងចំពោះគីឡូរបស់គាត់គឺ72ឬក៏73ឬក៏70ហ្នឹងឯងគឺគីឡូរបស់កីឡាករធឿនធីរាកីឡាករព្រំសំណាងកីឡាករថនរធីនិងកីឡាករដែលនៅគីឡូត្រឹម70ទៅ73ឬក៏75ព្រោះកីឡាករបរទេសរូបនេះគឺគាត់វាយបានប្រហែលជាខ្ទង់ចន្លោះ70ទៅ75អញ្ចឹងបើមានការគ្រប់គ្រងខ្លាំងខាងតូតូកោនិងសង្វៀនក្រុតគាត់នឹងនាំកីឡាករជីឡុងគឺមកប្រកួតនៅស្រុកខ្មែរអញ្ចឹងតើបងប្អូនចង់ឲ្យប៉ះនោះណា
ចំពោះកីឡាករកម្ពុជាយើងដែលកំពុងឡើងកូតជាខ្លាំងគឺមានតែកីឡាករធឿនតិរ៉ាទេអញ្ចឹងបើមកមែនគឺអាចនឹងប៉ះជាមួយធឿនតិរ៉ាបើអ្នកទាំងពីរបានប៉ះគ្នាមែនគឺរឿងពិបាកបន្តិចហើយចំពោះធឿនតិរ៉ាព្រោះប៉ះអ្នកលដៃអញ្ចឹងបើប៉ះមែនគឺខ្ញុំសង្ឃឹមលើកីឡាករកម្ពុជាយើងគឺ 60% ក្នុងការយកឈ្នះជីឡុងអញ្ចឹងគឺយើងរង់ចាំអត់មើលបន្តទៀតតើកីឡាករជីឡុងគឺបានមកស្រុកខ្មែរមែនឬអត់អញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើការមកនិយាយតែប៉ុណ្្នឹងឯងអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយពីខ្ញុំបាទ Admin Phiria